មីឆាអត់ធ្មត់ដាច់យប់នៅកំពង់សោមអូយគេល្បីណាស់នៅភ្នំខៀវខំជីដើររភ្នំខៀវហ្នឹងរមិនឃើញតើតែមកដល់ណាអូខៀវមែនពុកម៉ែបងប្អូនអើយច្រកចូលណាអញ្ចឹងចំណាំឲ្យតែមកដល់ខៀវខៀវហ្នឹងអត់មានភ្នំអីទេគឺមានតែភ្លើងពណ៌ខៀវចូលមកដល់ហាងរបស់គាត់នេះលក់ដល់កដាលត្រៀតនោះតាំងពីម៉ោង4ជាងរហូតដល់ម៉ោង2ម៉ោង3យប់ហ៎ចង់ញ៉ាំមីឆាដាច់យប់នៅកំពង់សោមមកមកម្ករកបានពុកម៉ែបងប្អូនណាអូ ទឹកដៃឆាមិនធម្មតាទេមីឆាស្ងួតពុកម៉ែបងប្អូនឆាស្ងួតស្ងួតចឹងមកដាក់ជាមួយនឹងអាគ្រឿងរបស់គាត់ឆាហ្នឹងត្រូវណាហើយជាពិសេសថែមពងថែមពងថែមពងភ្លេចថែមពងឆ្ងាញ់ណាគាត់តែឃើញពងជៀនគាត់ហ្នឹងគឺដឹងតែទឹកដៃអែមមកហើយណាគាត់មានទឹកទឹកស៊ុបមានអីមីស៊ុបមីអីហើយកុំភ្លេចកុំចោលឲ្យសោះអាជើងមាន់គាត់នេះជើងមាន់ហ្នឹងគាត់ស្ងោរ ជើងមាន់ ជើងមាន់ កមាន់ជើងខ្លែង អាហ្នឹងទុកដាក់ឲ្យគេវិញមិញ អឺជើងខ្លែងជ្លក់មួយទឹកអំបិល ជ្រលក់មួយចង់បើហើយគឺធ្លាប់ឃើញដងគេបំពងឲ្យមិញនេះធ្វើស្ងោ ស្ងោ ស្ងោ ស្ងោលក់ដាច់ ស្ងោលក់ដាច់អរគុណមីង មិននៅតិចទៀតអស់ អ៊ីរិតភ្នំខៀវអ្នកណាខ្លះធ្លាប់ម៉ួយគាត់តាំងពីក្មេងតាំងពីតូចតាំងពីតាចអីជួយខមមិនមកអ្នកនៅកំពង់សោមហ៎ព្រោះខ្ញុំទៅទៅលើកទី1ទេតាមគេតាមឯងគេថាអូកន្លែងអត់ធ្មត់កន្លែងអីណានោះអញ្ចឹងក៏មកសាកឃើញតារាពេជ្រគាត់ផុសនៅកំពង់សោមហ្នឹងហើយអញ្ចឹងមកសាកនេះឃើញម្ទេសឃើញមានអីអីណាអូយតំណងណាស់អឺមានមីស៊ុបមានអីទៀតអញ្ចឹងកុំភ្លេចណាទៅកំពង់សោមអីដាច់យប់ចង់ញ៉ាំមីឆាមីស៊ុបអីហ្នឹងអាចមកបានអានេះគេហៅមកហូបតាមតំបន់ណាណា ឃើញភ្ញៀវគេមកពេញពេញជាមួយនឹងអ៊ីរិតភ្នំខៀវអរគុណជម្រាបលាបាយបាយ។